ការសិក្សាថ្មីថ្មីគេរកឃើញនៅក្នុងបណ្ដាប្រទេសនៅក្នុងពិភពលោកនឹងដែលគេសិក្សាអំពីដំណើរការប្រជាធិបតេយ្យមានការវិវត្តតាមពិតទៅនៅពេលដែលមានការវិវត្តប្រជាធិបតេយ្យបានល្អប្រសើរក្នុងពិភពលោកនឹងហើយសង្គ្រាមការកាប់សម្លាប់មនុស្សការដែលប្រឆាំងសារប្រឆាំងមនុស្សនឹងវាមានការធ្លាក់ចុះអំដែរបើយើងគិតតាំងពីក្រោយពីសង្គ្រាមលោកលើកទី2មកណាប៉ុន្តែវានៅពេលណាដែលវាក្នុងដំណើរនៃវិការនៃក្រោយសង្គ្រាមលោកលើកទី2មកដល់ឥឡូវនេះពេលដំណាក់កាលនៅក្នុងអំឡុងពេលខ្លះក្នុងអំឡុងពេលដែលវាកំពុងរីកចម្រើននៃដំណើរការប្រជាធិបតេយ្យក៏វានៅក្នុងពេលខ្លះនោះស្ទើរវាធ្លាក់នៃដំណើរការប្រជាធិបតេយ្យនឹងខ្លាំងដែរដូចជាថ្មីថ្មីនេះនៅចុងក្រោយនេះប្រហែលឆ្នាំចុងក្រោយនេះមានការធ្លាក់នៅដំណើរការប្រជាធិបតេយ្យច្រើននៅបណ្ដាប្រទេសមួយចំនួននោះគឺថាបានថយក្រោយនៃដំណើរការប្រជាធិបតេយ្យដូចនៅអឺរ៉ុបនោះគឺថាគេរកឃើញដូចនៅរុស្ស៊ីណាដូចនៅបេឡារុសដូចនៅប្រទេសសូម្បីតែប្រទេសលោកសេរីមួយចំនួនដូចជាហុងគ្រីដូចនេះក៏មានការធ្លាក់ដំណើរការប្រជាធិបតេយ្យហើយគេរកឃើញថាពេលណាមានដំណើរការធ្លាក់ប្រជាធិបតេយ្យហាក់ដូចជាមានការអាចនឹងមានការនៃធ្វើបាបមនុស្សកាន់តែខ្លាំងហើយនៅក្នុងនេះវាមានដំណោះគ្នាបែបជាសង្គ្រាមអីយ៉ាងទៅអញ្ចឹងបានជារឿងកើតសង្គ្រាមនៅអ៊ុយក្រែនអីនេះដោយសារការធ្លាក់ប្រជាធិបតេយ្យនៅរុស្ស៊ីនេះឯងដែលធ្វើឲ្យរដ្ឋាភិបាលដែលមិនដើរតាមបែបប្រជាធិបតេយ្យនេះក៏អត់មានមធ្យោបាយដោះស្រាយដំណោះណាដំណោះអន្តរជាតិក្តីដំណោះក្នុងប្រទេសក្តីក្រៅប្រទេសក្តីដោយសន្តិវិធីដោយការដេញដោលគ្នាដោយបើកចំហដោយការសន្តានាដោយការនិយាយគ្នាដោយការយកច្បាប់ជាធំអីចឹងអត់ទេគឺប្រើកម្លាំងតែហ្មងរឿងអីក៏សិតរឿងកម្លាំងដែរណាតែក្នុងស្រុកគ្រប់គ្រងក្នុងស្រុកខ្លួនឯងហ្នឹងក៏ប្រើកម្លាំងហិង្សាដែលអាចធ្វើទៅបានដើម្បីធ្វើឲ្យគេភ័យខ្លាចអានៅក្រៅស្រុកហ្នឹងអញ្ចឹងតែប្រើកម្លាំងយោធាអីចឹងទៅរហូតដល់មានសង្គ្រាមអញ្ចឹងទៅអញ្ចឹងវាធ្វើឲ្យមនុស្សស្លាប់វាធ្វើឲ្យមនុស្សរងគ្រោះច្រើនគេរកឃើញទៅកាលណាវាមានបញ្ហាធ្លាក់ដំណើរការជាតិបតៃហ្នឹងថាពិភពលោកនឹងចាប់ផ្ដើមមានបញ្ហាដែលធ្វើឲ្យមនុស្សបាត់បង់យុវជនបែរថា human cost ហ្នឹងគឺថាអាចឈឺចាប់ណាច្រើនណាវាប្រាប់ពិតវាមិនទាន់ដល់សភាពធំដុំតែបើសិនតែដំណើរការជាតិតៃលោកពិភពលោកកាន់តែធ្លាក់ទៅទៀតថែមទៀតគឺនេះជាការនៃបានន័យថាប្រទេសមួយចំនួនហ្នឹងចេះតែឈប់នៅដំណើរការគោរពតាមគោលការណ៍ជាតិតៃយកវិជ្ជាប្រវត្តិជាធំនីតិរដ្ឋណាត្រឹមត្រូវហ្នឹងគឺថាវាអាចនឹងហានិភ័យជួបនៅការនៃសង្គ្រាមសន្តិសុខណាការបំពៀនហិង្សានឹងវាកាន់តែធ្ងន់ធ្ងរទៀតនឹងកើតហើយក្នុងប្រវត្តិសាស្ត្រមុនហ្នឹងក៏អញ្ចឹងដែរនៅមុនសង្គ្រាមលោកទី2ហ្នឹងអញ្ចឹងដែរមើលដូចអ៊ីតាលីនៅពេលដែលចូលដល់ទសវត្សរ៍40ហ្នឹងគឺនៅពេលដែលប្រជាធិបតេយ្យធ្លាក់នៅអឺរ៉ុបដូចនៅក្នុងនោះឯងហ្នឹងគឺថាចាប់ដើមមានអានៃរបបហ្វាស៊ីសអ៊ីតាលីហ្នឹងចេញមកណាសម្លាប់មនុស្សចឹងតែម្ដងហើយលែងយកប្រជាធិបតេយ្យជាគោលយកការធ្វើសង្គ្រាមណានេះជាបញ្ហាហើយវាកើតឡើងឥឡូវនេះវាបាតុភូតវាមានពីរក្រុមណាដែលវាច្រើនតែទាញនយោបាយឲ្យធ្លាក់នៅប្រជាធិបតេយ្យនេះទីក្រុមមួយចំនួនណានោះគឺថាកើតឡើងដោយរបបគេហៅថាពួកឆ្វេងជ្រុលនិយមណាជាប្រទេសកុម្មុយនីសណាបែបកុម្មុយនីសតែមិនយកប្រជាធិបតេយ្យការគ្រប់គ្រងនោះជាធំនឹងក៏អាចបង្កសង្គ្រាមក៏ការជួយចាប់ទៅដល់មនុស្សនឹងច្រើនជាងដែលប្រទេសដែលគេដើរតាមប្រជាធិបតេយ្យដែរណាអានេះដូចជាអាចគេរកឃើញហើយប្រទេសបបមួយចំនួនដែលតាមគេហៅថាពួក
ពួកឆ្វេងអេពួកស្ដាំនិយមជ្រុលនេះអាចទៅដល់ហ្វាស៊ីសអីហ្នឹងដូចសម័យហ៊ីតលែរហើយថ្មីថ្មីនេះឃើញវាមានដំណើរនៃពួកស្ដាំនិយមជ្រុលដែលយកបញ្ហាជាតិនិយមជ្រុលហួសហេតុហើយនេះហ្នឹងក៏បង្កបញ្ហាជាតិសង្គ្រាមអីចឹងទៅណាដូចជានៅរុស្ស៊ីនៅអីចឹងទៅទៅបង្កសង្គ្រាមជាមួយអ៊ុយក្រែននេះចឹងទៅណាហើយឥឡូវនេះឃើញខាងប្រទេសចិនអីហ្នឹងកំពុងគឺថ្មីចង់ធ្វើសង្គ្រាមចង់អីជាមួយនឹងហើយបាននេះនឹងដីសាយដីសាដំណើរការវិជាតៃធ្លាក់ចុះបាននេះថាអារបៀបពោលដំណើរការវិជាតៃគេយកអាមតិវិជាបរតយកការសន្តានីគេយកការដេញដោលគ្នាគេយកច្បាប់ទម្លាប់ជាតិច្បាប់ទម្លាប់អន្តរជាតិយកមកតិចយកមកគិតយកមកជាមួយគ្នាហ្នឹងគេថារស់នៅបាននេះថាជារស់នៅក្នុងប្រទេសហ្នឹងក៏គ្រប់គ្នាសិតគ្នាហើយខាងក្រៅហ្នឹងក៏ចឹងដែរចឹងទៅវារស់នៅវាមិនសូវប្រឈមនឹងបញ្ហាសង្គ្រាមហិង្សាប៉ុន្តែនៅពេលដែលវាធ្លាក់គេថាវាបង្កជាបញ្ហារឿងនេះហើយចឹងបានជាគេមានការព្រួយបារម្ភទៅមុខទៀតបើសិនជាបណ្ដាប្រទេសមួយចំនួនហ្នឹងគេថាចេះតែធ្លាក់ចុះនៃដំណើរការវិជាតៃវាអាចរុញឲ្យមានសង្គ្រាមអីបន្តបន្តទៀតណាដូចនៅអាហ្វ្រិកឬអីចន្លោះមកហ្នឹងគេថាមានពួកអនិច្ញាគេហៅយោធាណាមកធ្វើអនិច្ញាប្រតិហារធ្វើអីទៅដើមយករំណាយនឹងគឺថាដោយសារដំណើរការជាតិតៃនៅទីនោះធ្លាក់ណាវាមានអត់មានដំណើរការបែបជាតិតៃហើយនេះតែជារឿងដែលគេរកឃើញណាវាកើតឡើងនៅពេលដែលធ្លាក់នេះដំណើរការជាតិតៃគឺថាវាអាចបង្កឲ្យមានបញ្ហានៃការនៃ human cost ច្រើនបាត់បង់មនុស្សតម្លៃមនុស្សហើយនឹងការហិង្សាធ្វើឲ្យបំពៀនទៅលើរូបរាងកាយមនុស្សហើយនឹងសិទ្ធិមនុស្សនឹងការធ្ងន់ធ្ងរបាទ